បាទទស្សនិកជនជួបគ្នានៅវគ្គបន្តវគ្គវេទិកាវិភាគបាល់ទាត់ថ្ងៃនេះលោកយិនម៉ៅមកទៀតហើយឃើញមុខលោកយិនម៉ៅនឹកឃើញនៅបិសាចបាទព្រោះ មួយរយៈនេះគឺបោបាច់តែរឿងបិសាច មានមានមានចាញ់កាហ្វេខ្ញុំអត់អាការថ្ងៃ sport កាហ្វេហ៎ អេអត់ចាញ់ទេ អត់ចាញ់ទេពីព្រោះចូល AI ពីរស្មើ បាទ ជាទូទៅលោកសេរីច្រើនអឺ លោកយិនម៉ៅនិយាយមួយលោកសុធាខ្ញុំជាសាកសី បាទ តែលទ្ធផលស្មើតា ហ្នឹង AI ទីថាពីរស្មើ ខ្ញុំមិនយកតាម AI បាទតែខ្ញុំធ្វើជាសាកសីបាទអញ្ចឹងថ្ងៃនេះខ្ញុំមានរឿងរ៉ាវខ្លះៗដើម្បីឲ្យលោកយិនម៉ៅជួយពន្យល់បន្ថែមអំពីរឿងរ៉ាវរបស់វិស័យក្រហមតិចដោយសារថ្ងៃនេះយើងឃើញថាមានព័ត៌មានមុននេះបានលើកឡើងអំពីកីឡាករបិសាចក្រហមដោយសារទើបតែវិលមកធ្វើបានល្អប្រមាណប្រកួតចុងក្រោយបែរជាមានការថាព័ត៌មានថានឹងអវត្តមានកីឡាករសំខាន់សំខាន់ដល់ទៅ3 4នាក់ បាទ ក្នុងនោះមានខ្សែប្រយុទ្ធអ៊ីមបាប៊ូផងហើយមានកីឡាករសេស្កូយ៉ាងជាដើម បាទ នេះអញ្ចឹងលោកយ៉ាន់ម៉ៅយល់ដឹងទេថាតើមូលហេតុទាំងអស់ហ្នឹងមានកីឡាករណាខ្លះហើយមានរឿងរ៉ាវយ៉ាងណាខ្លះតាក់ទងជាមួយនឹងការអាចនឹងអវត្តមានកីឡាករ3 4រូបនេះបាទ បាទអរគុណច្រើនតាក់ទងទៅនឹងរឿងបញ្ហា Man U នេះបើយើងនិយាយរាល់ថ្ងៃប្រហែលជាវាមិនខ្វះរឿងនិយាយទេលោកសេរី បាទ បាទឥឡូវជាក់ស្ដែងយើងត្រឡប់មកលោក Robin Amorim វិញមុននឹងនិយាយអំពីបញ្ហាកីឡាករលោក Robin Amorim ឥឡូវនេះត្រូវបានអ្នកសារព័ត៌មានរៀងលើកជើងវិញហើយពីព្រោះគាត់ទៅតែបានឈ្នះពានរង្វាន់គ្រូល្អប្រចាំខែជាមួយនឹង Mbamu ជាកីឡាករល្អប្រចាំខែកន្លងមក Man U ក៏ធ្លាប់ទទួលបានគ្រូនិងកីឡាករប្រចាំខែដូចគ្នាដែរដូចមានលោក Ole Gunnar Solskjaer Sir Alex Ferguson លោក Louis van Gaal លក្ខនឹងលក្ខបាទហើយសម្រាប់លោក Robin Amorim ត្រូវបានអ្នកសារព័ត៌មានគេលេងសូវបង្អាប់ថាកៅអីក្តៅអ្នកនោះជាបេក្ខភាពត្រៀមជំនួសលោក Robin Amorim ឥឡូវនេះគេទាញដល់លោក Ancelotti វិញដែលជាអ្នកដឹកនាំហង្សក្រហម Liverpool កាលពីឆ្នាំតមុន2ឆ្នាំមុននៅពេលដែលលោក Jurgen Klopp គាត់បានចេញពីទឹកដី Anfield គាត់ក៏បានស្រែកច្រៀងឈ្មោះរបស់លោក Ancelotti បាទឲ្យមានការគ្រប់គ្រងក្រោយមកលោក Ancelotti មកដល់ក៏អាចដឹកនាំ Liverpool ឈ្នះបានពានរង្វាន់ Premier League ពិតមែនត្រឹមតែការដឹកនាំលើកដំបូងតែក្រោយពីរដូវកាលទី2នេះរបស់លោក Ancelotti ធ្វើឲ្យ Liverpool បាទចាប់ផ្ដើមរំកើធ្លាក់មកលេខ8ស្របពេលដែលក្លឹបបានចំណាយលុយជាង400លានផោនបាទហើយឥឡូវនេះគិតត្រឹមឆ្នាំ2025ត្រូវបានអ្នកសារព័ត៌មានគេប្រៀបធៀបការដឹកនាំឆ្នាំ2025និងការដឹកនាំឆ្នាំ2025របស់លោក Ancelotti និងលោក Amorim លោក Ancelotti បានបរាជ័យលើសលោក Amorim ចំនួន1ប្រកួតហើយចាញ់16ប្រកួត17ប្រកួតហើយស្របពេលដែលលោក Robin Amorim ចាញ់តែ16ប្រកួតទេនៅក្នុងឆ្នាំ2025នេះ សប្តាហ៍នេះចាញ់ទៀត Liverpool បាទចាញ់ធ្ងន់កតែម្ដងជាមួយនឹងតាពេប3-0 បាទ បាទហើយយើងទាញមកកីឡាករវិញកីឡាកររបស់ Man U មុនមុនដំបូងឡើយតាមសារព័ត៌មានអវត្តមានអាចតែ2ឬក៏3នាក់ទេ បាទ ទី1គឺ Mbamu បាទទី2គឺ Amad Diallo ទី3គឺ Mazraoui Amad Diallo ជាកីឡាករសញ្ជាតិ Ivory Coast ដែលស្ថិតនៅក្នុងទ្វីបអាហ្វ្រិក Mbamu ជាកីឡាករសញ្ជាតិកាមេរូនដែលស្ថិតនៅក្នុងទ្វីបអាហ្វ្រិកដូចគ្នា Mazraoui ជាកីឡាករសញ្ជាតិម៉ារ៉ុកដែលស្ថិតនៅក្នុងទ្វីបអាហ្វ្រិកដូចគ្នាបាទ Sesko ស្ថិតនៅក្នុងកីឡាករអឺរ៉ុបទេជាកីឡាកររបស់ស្លូវ៉ានីតាមពិតត្រូវតែអវត្តមានអាចនឹង3នាក់នេះទេដោយសារតែនៅខែ12ដល់ខែ1នៅអាហ្វ្រិកគេមានការប្រកួតពានរង្វាន់ Africa Cup of Nations ដែលពានរង្វាន់ពីទ្វីបនោះគឺដូចជា2ឆ្នាំម្ដងឬក៏4ឆ្នាំម្ដងអធិស្ឋានខ្ញុំមានភ្លេចដែរ បាទ បាទចំខែ12និងខែ1អញ្ចឹងអ្នកដែលត្រូវទៅមាន Mbamu មាន Amad Diallo និង Mazraoui ហ្នឹងហើយបាទតែ Sesko គឺអត់ត្រូវទៅទេប៉ុន្តែក៏មិនបានលេងឲ្យជំនឿជាតិដែរយប់មិញនេះសារព័ត៌មានជាច្រើនបានចុះបាត់ទឹកបាត់ដីតាក់ទងទៅនឹងស្លូវ៉ានីបានដកឈ្មោះ Benjamin Sesko ចេញពីក្រុមជំនឿជាតិសម្រាប់ការប្រកួតវគ្គជម្រុះ FIFA World Cup នេះហើយដោយសារតែ Benjamin Sesko គឺមានបញ្ហារបួសជង្គង់នៅពេលដែល Sesko លេងឲ្យ Spurs លេងឲ្យ Man U តទល់ជាមួយ Spurs កាលពីចុងសប្តាហ៍កន្លងទៅអញ្ចឹងក្លឹបបានបញ្ជាក់ថាក្នុង48ម៉ោងគេនឹងអាចប្រកាសអំពីជំងឺឬក៏របួសរបស់ Sesko ថាតើគាត់ត្រូវសម្រាករយៈពេលប្រហែលសប្តាហ៍គិតមកដល់ពេលនេះអត់ទាន់គ្រូពេទ្យអត់ទាន់ហ៊ានបញ្ជាក់ឲ្យច្បាស់100%ទេថា Sesko នឹងអវត្តមានប្រហែលរដូវកាលឬក៏ប្រហែលសប្តាហ៍ជាស្រ័យប្រហែលសប្តាហ៍តែបើតាមដំណឹងអាចនឹងរយៈពេលយូរគួរសម។ យូរគួរសមអញ្ចឹងធ្វើឲ្យ Man U គេទាញមកថា Man U នឹងវិបត្តិបាទនឹងវិបត្តិកីឡាករដល់ទៅ4នាក់នៅក្នុងអំឡុងខែធ្នូនិងខែមករានឹងគេគិតថាសេស្កូយ៉ាងហោចណាស់ក៏សម្រាប់2ខែដែរគេស្មានណាអញ្ចឹងវាចំអារវល់នេះអាអត់អេមបាមូអាអត់អាម៉ាត់ឌីយ៉ាឡូនេះអញ្ចឹងគេទាញថា Man U នឹងអវត្តមានកីឡាករសំខាន់សំខាន់ដល់ទៅ4រូបបាទសេស្កូម្នាក់ទៀតដែលស្ថិតនៅក្នុងកីឡាករទី4នឹងហើយបាទអញ្ចឹងយើងសរុបមកវិញថា Man U បច្ចុប្បន្នរស់តែស្លាបស្ដាំស្លាបឆ្វេងនៅតែបក់បក់គ្មានលំនឹងច្បាស់លាស់តែស្ដាំគេបក់មានលំនឹងច្បាស់លាស់អញ្ចឹងនៅពេលដែលបាត់ស្លាបស្ដាំបាត់ខ្សែយុទ្ធតូលនៅសល់តែហ្សឹកស៊ីម្នាក់គត់ដែលហ្សឹកស៊ីប្រមាណសប្តាហ៍កន្លងមកនេះមិនដែលចូលលេងសំបីតែមួយប្រកួតសោះបាទអញ្ចឹងធ្វើឲ្យលោករ៉ូប៊ីនអាមរិនក៏ព្យាយាមឆ្នៃកីឡាករដែរជាក់ស្ដែងគាត់ធ្វើតែគាត់តែងតែធ្វើមិនបានល្អទេនៅពេលដែលគាត់ព្យាយាមដូរកីឡាករចូលនៅក្នុងវគ្គទី2ចាប់ពីនាទី6ឡើងគាត់ចាប់ដើមធ្វើការផ្លាស់ប្ដូរហើយជាក់ស្ដែងការពីនាំមុខមួយស្ពើ1-0កាលពីសប្តាហ៍កន្លងទៅយប់ថ្ងៃសៅរ៍កន្លងទៅត្រឹមតែនាទី5ជាងនេះគាត់ចាប់ដើមដូរកីឡាករហើយដកម៉ាសារ៉ាវីចេញចំនួនដែលបិនចាមីនសេស្កូលេងបានប្រហែលជា20នាទីក៏របួស30នាទីក៏របួសទៅធ្វើឲ្យមែនយូសល់10នាក់ចុងម៉ោងតែចេះសំណាងតែបានស្មើវិញបាទគាត់ដូរដាក់ម៉ានូអែលអ៊ូកាតេជំនួសកាសេមេរ៉ូដាក់ឡេនីយូរ៉ូដាក់អីហ្នឹងនៅពេលដែលគាត់ចាប់ផ្ដើមធ្វើការផ្លាស់ប្ដូរមែនយូទម្រង់ដែលល្អគេថាបាយបិណ្ឌទៅជាបាយបាតអស់បាទបាទបើនិយាយទៅគឺចាប់ដើមលេងវល់កីឡាកររត់មិនច្បាស់ការចែកបាល់ទៅមុខហាក់បីដូចជាមិនប្រកបមិនមែនជាលើកដំបូងទេជាច្រើនលើកច្រើនសារមកហើយដែលលោករ៉ូប៊ីនអាមរិនតែងតែកែច្នៃវគ្គទី2ឲ្យកីឡាករបំរុងចូលលេងដើម្បីឲ្យពួកគាត់ស៊ាំពួកគាត់លេងឲ្យយល់នៃទម្រង់ក៏ប៉ុន្តែនៅតែមិនធ្វើបានល្អដដែលភាគច្រើនឲ្យតែលោករ៉ូប៊ីនអាមរិនចាប់ដើមធ្វើការផ្លាស់ប្ដូរកីឡាករមិនយូរដឹងតែរបូតគ្រាប់បាល់តែម្ដងបាទភាគច្រើនគឺអញ្ចឹងកន្លែងនឹងហើយដែលសារព័ត៌មានថ្នាក់ដឹកនាំ Man U អ្នកគ្រប់គ្រង Man U ខ្លាំងជាងគេគឺដាក់ក្តីព្រួយបារម្ភចំពោះបញ្ហានៅពេលដែល Man U អវត្តមានកីឡាករដល់ទៅ4រូបក៏ប៉ុន្តែ Man U ចាប់ដើមមានលក្ខខណ្ឌមួយលក្ខខណ្ឌនោះគឺក្លឹបបានធ្វើការស្នើសុំទៅក្រុមជំនឿជាតិ Cameroon បាទនៅក្នុងអំឡុងខែ12ដែលចាប់ដើមប្រកួតដំបូងហ្នឹងគាត់សូមឲ្យ Mbamu បន្តនៅលេងឲ្យ Man U ពីប្រកួតសិនដូចជាប៉ះ Bernamau និង Aston នេះមុននឹងធ្វើការហោះទៅកាន់អាហ្វ្រិកអញ្ចឹងគេថាប្រកួតដំបូងហ្នឹងកាមេរូនអាចធ្វើបានល្អហើយអញ្ចឹងគេសំណូមពរគេត្រៀមណាគេត្រៀមសំណូមពរឲ្យកាមេរូនយោគយល់ថា Man U នឹងស្នើសុំឲ្យ Mbamu ជួយពីប្រកួតសិនចាំហោះទៅទ្វីបអាហ្វ្រិកកន្លែងនេះលោកសេរ៉េតប្រហែលជាគាត់ថាប្រសិនបើក្លឹបមិនឲ្យ Mbamu ទៅបានអត់មិនឆ្ងល់ចឹងឯងបាទតាមពិតតាមតាមតាមច្បាប់តាមតាមតាមហិទ្ធិសន្យាតាមហិទ្ធិរបស់ក្លឹបក្លឹបមានសិទ្ធិមិនអាចឲ្យ Mbamu ទៅបានហើយក្លឹបបើគេចង់លេងល្បិចគេអាចដាក់ឲ្យ Mbamu របួសឬក៏បញ្ហាអ្វីមួយដែលមិនអាចទៅលេងបានក៏បានដែរក៏ប៉ុន្តែកន្លែងនេះគេមិនធ្វើក្បាច់អញ្ចឹងទេវាអាក្រក់មើលពេកហើយស្របពេលដែល Mbamu ដឹងថា Man U កំពុងតែត្រូវការគេខ្លាំងគេជំរឿជាតិក៏ត្រូវការដែរអញ្ចឹង Mbamu ក៏ព្យាយាមនៅកណ្ដាលដោយទុកឲ្យ Man U ជាមួយនឹងកាមេរូនធ្វើការចរចាគ្នាភាគីខាងលើគេចរចាគ្នាចោះបាទយើងកីឡាករនៅកណ្ដាលបាទដើម្បីកុំឲ្យខុសទាំងសងខាងជារឿងមួយត្រឹមត្រូវហើយបាទព្រោះម្នាក់ក៏ត្រូវការកតាបកិច្ចនៅឯប្រទេសជាតិខ្លួនហើយម្នាក់ទៀតក៏ជាកតាបកិច្ចដែលក្លឹបរបស់ខ្លួនកំពុងតែលេងបាទអញ្ចឹងមិនទាន់ប្រកាសទេលោកយ៉ាងម៉ៅអធិប្បាយមកទាំងអស់ហ្នឹងមានន័យថាមិនទាន់ច្បាស់100%ទេគ្រាន់ថាកីឡាករទាំងប្រមាណរូបហ្នឹងដែលមានឱកាសអាចអវត្តមាននៅក្នុងចន្លោះពីខែមករា12ខែធ្នូដល់ខែមករាបាទអញ្ចឹងចាំមើលថាតើការដោះស្រាយរវាងថ្នាក់ដឹកនាំរបបបិសាចក្រហមជាមួយនឹងបណ្ដាប្រទេសដែលពួកគាត់ទៅហ្នឹងតើមានការវិវត្តគ្នាទេព្រោះថាដូចលោកយើងមកលើកដែរគឺដើមអញ្ចឹងគឺមិនសូវជាខ្លាំងទេអាចទប់ហើយឲ្យ Mbamu លេងពីប្រកួតសិនទៅចាំទៅក៏មិនអីដែរតែខាងជំរឿសជាតិគេព្រមឬមិនព្រមជារឿងមួយទៀតចាំមើលទាំងអស់គ្នាបងប្អូនបាទបាទអរគុណច្រើនទូរទស្សនិកជនបាទវេទិកាបាល់ទាត់ដែលលោកអ្នកបានតាមដានទស្សនានៅពេលនេះគឺមានតែប៉ុណ្្នឹងសិនអញ្ចឹងយើងនឹងជួបគ្នានៅថ្ងៃស្អែកនៅវេទិកាបាល់ទាត់ជាបន្តទៀតហើយវគ្គក្រោយយើងជួបវេទិកាគុណខ្មែរវិញម្ដងដូច្នេះសូមពេលវេលាសម្រាប់មួយភ្លែតសិន